現成熟，證據被誰攞錯？盡力撥開，只得迷霧與煙幕。案再佈局疑案，線索被誰封鎖？查去層層揭破，流行裏仍確鑿。無論這天真相未來，天不會錯。黑夜面前要繼續期望，信我信再怎隱藏造作，仍難被識破。如若這天真相未來，也要走過一切的堅持，偶爾或無助，痛也要記得不要下沉，渡過這一刻便重播。ក្តាមមកឈូសតែមួយមិនដឹងហេតុអីមានសាកសពដល់តែ2នាក់ហោទៀនយងត្រូវរបួសធ្ងន់មានបាក់ឆ្អឹងនៅត្រង់ថ្ពាល់របស់គេដូច្នេះគេម្នាក់នេះពិតជាប្រើកម្លាំងខ្លាំងមិនខានលោកប៉ាគូតែសប្បាយចិត្តដែលដឹងថាបងមកទីនេះថ្ងៃនោះនៅមន្ទីរពេទ្យខ្ញុំជឿថាគាត់ចង់សុំទោសបងទេជាអ្នកគូសុំទោសធីណាចាំការពិសោធន៍ដែលយើងបានធ្វើទេលោកស្គាល់អ្នកនេះឡាំច្បាស់គេជាមនុស្សបែបអឺរ៉ុបតែប៉ុណ្ណឹងហើយខានជួបគ្នាមួយរយៈហើយឃើញគេតែពេលនោះរួចក៏លែងឃើញទៀតពេលនោះធ្វើអីមិនហើយពេលនោះហេណែយើងលេងមកជាងទេនេះបាទអង្គុយជុំមកលេងមកជាងជួយខួរក្បាលបានច្រើនពួកយើងអាចនៅកំដរបានលោកនឹងមិនសូវអបសុងណែលេងតែ3នាក់យ៉ាងម៉េចនឹងកើតទៅកើតគ្រាន់តែរលេខដែលចែកដាច់នឹង6ទៅដកការ៉ូខាងជើងផ្កានឹងរស័យ1ទៅនេះមិនទាន់ហើយទេវានៅលើសំណាងមិនមែនចំណេញទេដាក់ចិញ្ចាំង3ទៅហេតុអីធ្វើឲ្យពិបាកអូខេតមានដំណឹងអីពីរឿងក្តីផ្ទះបូជាដែរទេមានរឿងក្តីមួយដែលខ្ញុំសង្ស័យមានមនុស្សស្រីមកប្តឹងពីរឿងនេះគេថាគេរាយការណ៍ពីមុនថាមិត្តប្រុសរបស់គេបាត់ខ្លួនតែជាង20ថ្ងៃហើយមិនឮដំណឹងទៀតចៃដនខ្ញុំដើរកាន់គ្នាយើងចំណាយពេលជាមួយនាងយូរខ្លាំងណាស់មិត្តប្រុសរបស់គេឈ្មោះម៉ាវ៉ៃគេនៅក្រុមស៊ីនលេងខ្ញុំសុំឯកសារពីក្រុម MPU រួចក៏រកឃើញថាអ្នកលក់ថ្នាំឲ្យស៊ីនលេង2អ្នកទៀតបាត់ខ្លួននៅខែនេះម្នាក់ឈ្មោះរ៉ាត់មីងនិងម្នាក់ទៀតឈ្មោះស៊ុយយីងពួកគេជាមនុស្សរបស់ក្បាលធំពួកគេមានឲ្យលុយទៅអ្នកណាទេថ្មីនេះលោកជីងក្នុងរឿងក្តីផ្ទះដុតសពដែលលាក់នៅក្នុងមជ្ឈសុទ្ធតែជាគ្នារបស់ស៊ីនលេងអាចទេដែលអ្នកបាត់ខ្លួនទាំងនេះត្រូវធ្វើតាមរបៀបនេះទាំងអស់គ្នាពួកគេសុទ្ធតែបាត់ខ្លួនក្រោយពីអាក្បាតធំស្លាប់គិតក៏ពិតជាមានចំនួនជាមួយនឹងអាក្បាតធំជាមិនខានវាអាចជាប់ពាក់ព័ន្ធគ្នានឹងការស្លាប់របស់អាក្បាតធំទេក្បាតធំស្លាប់ដោយសារតែប្រើថ្នាំលើកកម្រិតគ្រប់ផុតតាំងទាំងអស់គឺចង្អុលទៅរកចាន់ហ៊ីនៅពេលដែលពួកជើងនាំគេមកគេអះអាងថាមិនបានសម្លាប់អ្នកណាទេគេប្រហែលជាត្រូវគេទម្លាក់កំហុសឃាតករដឹងច្បាស់ថាគេត្រូវដកថ្មិញចេញមុនពេលដុតសាកសពគេរៀបចំបានល្អណាស់មិនចម្លែកទេដែលគេទម្លាក់កំហុសទៅចាន់ហ៊ីនោះបើវាធ្វើឡើងដោយក្រុមតែមួយពួកគេគួរតែគិតគ្រប់ជំហានវាពិបាកក្នុងការតាមរកពួកគេណាគិតកោតែងតែបន្សល់ទុកតម្រុយជាច្រើនមុនពេលដែលសម្លាប់លើកទី1បើក្បាលធំជាចំណុចចាប់ផ្ដើមមែនពួកយើងគួរតែមើលរឿងក្តីទាំងមូលឡើងវិញលោកជីងនៅថ្ងៃដែលក្បាលធំត្រូវគេសម្លាប់មានករណីកង់ផ្ទះនៅជិតផ្ទះរបស់ចាន់ហេងមានម្ចាស់ផ្ទះជាន់ទី8ប្តឹងពីបទបាត់បង់របស់ចាន់ហេងនៅជាន់ 8A ចំណែកអ្នកគាត់ផ្ទះត្រូវចាប់បានហើយអញ្ចឹងយើងទៅមើលទៅចាំងពីវម៉ាស៊ីនហ្គេមដែលបានលួចនេះត្រូវបានរកឃើញក្នុងផ្ទះលោកឈ្មោះអ្នកប្រាដែលចុះឈ្មោះគឺប៉ាវ៉ៃខ្ញុំសារភាពគ្រប់យ៉ាងហើយនាងនៅចង់បានអីទៀតនៅចាំថ្ងៃដែលលោកលួចវាទេថ្ងៃទី20ខែមករាមិនចាំថ្ងៃទេផ្ទះ 8A នៅអាគារលោកវូថ្ងៃ23ខែមករាពួកគេរាយការណ៍ថាមានចាស់ម្នាក់បានឡើងតាមរន្ទាហើយស្ទើរយកកតាបទៅម្ចាស់ផ្ទះនៅជាន់ជាមួយគ្នាថាពួកគេបាត់បង់របស់ខ្លះតើលោកលួចម៉ាស៊ីននៅថ្ងៃតែមួយមែនទេប្រហែលហើយនៅពេលនោះមានអ្នកណានៅក្នុងផ្ទះដែរទេមានចាំបានថាជាអ្នកណាគេគឺចាងហ៊ីងនឹងហើយលោកស្គាល់គេដែរទេមានអ្នកណារកស៊ីរបស់នេះមិនស្គាល់គេនោះទេលោកហ៊ានលួចពីមេក្រុមជើងកាងផងហ៎គេកំពុងដេកលក់នៅលើសាឡុងម៉ាស៊ីនហ្គេមរបស់គេនៅជិតបង្អួចទើបខ្ញុំលួចមកអរគុណម្ចាស់ផ្ទះ 8B ថាពួកគេឃើញចៅនៅប្រហែលជាម៉ោង5រឿងរបស់ក្បាលធំកាលឡើងប្រហែលជាម៉ោង5មែនហើយពេលក្បាលធំត្រូវគេសម្លាប់
ចាំងហ៊ីមិននៅកន្លែងកាត់ហេតុទេមួយនេះ អូ រង្វង់3 ហេស៊ី វ៉ា អូ ខ្លាំងមែនខ្ញុំស្មានថាលោកឈ្នះហើយ មែនហើយ អូឈ្នះហើយឈ្នះដាច់ បងលុយមកហ៎ អេនៅមានសល់មួយទៀត អូទេមិនអីទេឈ្នះហើយអូខេលេងទៀត មែនហើយ ចេញលុយ នេះអូខេតើលេងទៀត ណែខ្ញុំស្រេកទឹកខ្ញុំទៅផឹកទឹកបន្តិចណា អូបាន បន្តទៀតចុះ ទោះបីជាគាត់បានធូរប៉ុន្តែមិនប្រមាណទេ ការព្យាបាលត្រូវធ្វើម្ដងមួយជំហានមិនអាចបង្ខំបានទេ មែនហើយយ៉ាងហោចណាស់គាត់ឈប់គិតពីរឿងយ៉ាងពេញហើយ ទោះបីជាអ្នកចាប់ខ្លួនទាំង3ត្រូវស្លាប់ក៏ដោយតែរឿងក្តីនៅមិនទាន់ចប់ លោកគាត់ថាមានអ្នកផ្សេងពាក់ព័ន្ធមែនទេ ប្រហែលហើយណែយ៉ាងពីងគ្រាន់តែជាមនុស្សធម្មតាបើកហាងកាហ្វេម្នាក់គេអាចធ្វើឲ្យក្រុមជើងកាងនោះខឹងគួរឲ្យសង្ស័យណា អ្នកចាប់ខ្លួនសិតតែមកពីក្រុមស៊ីនឡេងគ្នាគេប្រមាណអ្នកក៏ត្រូវគេសម្លាប់ដែររឿងក្តីនេះពិតជាចម្លែកមែនកាន់តែចម្លែកទៀតហើយរឿងក្បាលធំផែនការពួកគេល្អរហូតដល់ពួកយើងក៏វង្វេងដែរតែមនុស្សប្រភេទណាអាចធ្វើរឿងនេះបានគេម្នាក់នេះអាចបន្លំផុសតាំងនិងសម្អាតទីតាំងបានល្អមិនមែនមនុស្សធម្មតាទេគាត់នៅធ្វើអីយូរម្ល៉េះ សេធូឡេង សេទូលេងលោកកំពុងធ្វើអីកុំទៅជ្រើ ចាំខ្ញុំទៅសេធូឡេងលោកធ្វើអី ហើយចាហើយលោកនៅធ្វើអីយូរយ៉ាងនេះហ៎ខ្ញុំកំពុងទៅរកមួយថ្ងៃហើយឆាប់ឡើងមកជួយគ្នាមក លោកកំពុងទៅរកអី ការរបស់កូនសិស្សលោកនឹងណាហើយកុំមករំខាន កំដៅទៅឆ្ងាយពេក ហើយចាកុំមករារាំងខ្ញុំស៊ីញប៉ៃនឹងខ្ញុំកំពុងទៅរករបស់ កាត់នោះប្រហានដែលតាន់ទឹកហើយដូច្នេះនៅមើលចិត្តឆ្នេរទៅស្រួលជាងខាងនេះមើលខាងនេះទៅលោកមិនអីទេសេធូឡេងផ្លេចរឿងគ្រប់យ៉ាងពីមុនហេតុនេះទៅក៏រំលឹកដល់ចាំទិញ នាងសួរខ្ញុំថាខ្ញុំគិតយ៉ាងម៉េចចំពោះរឿងក្តីទាំងនោះ អឺ សេទូលេងទើបតែឲ្យចម្លែកខ្ញុំហើយរឿងរបស់ក្បាលធំគេម្នាក់នោះពូកែខ្លាំងរហូតអាចបន្លំក្រុមវិភាគបានមានន័យថាគេមានចំណេះដឹងផ្នែកវិភាគខ្ញុំថារឿងរបស់សឹងចុងអ៊ីនិងលូប៉ូពាក់ព័ន្ធនឹងគេ អ្នកណាអាចធ្វើបានទៅ ចាំងស៊ឺស៊ីមានតែគេអាចធ្វើបាន ក្រាំងចាងស៊ឺស៊ីស្លាប់នៅវៀតណាមហើយតាមែនទេ នាងប្រហែលជាមិនជឿតែធ្លាប់ឮរឿងនេះពីមុនទេក្រោយពីគូចោលរបស់ដែលមិនអាចទៅរួចអ្វីដែលនៅសល់ទោះបីទៅមិនរួចយ៉ាងណាក៏វាជាការពិតឯងនៅធ្វើអីទីនេះទៅរកអ្នកសម្លាប់គ្នាយើងមក ទទួលបាន ហេតុអីខឹងទៀតហើយ ខ្ញុំបាត់កូនចៅម្ដង3នាក់ខ្ញុំចង់ដឹងថាអ្នកណាធ្វើ ពួកគេមិនមែនជាសម្លាញ់របស់លោកទេហេតុអីត្រូវខ្វល់បែបនេះ ណែខ្ញុំត្រូវតែឆ្លើយនឹងលោកប្រធានផង លោកមានធ្វើឲ្យអ្នកណាខឹងទេប្រហែលជាពួកគេទាំង3ជាអ្នកនាំរឿងឲ្យលោកហើយ ពិតជាអត់ហើយ ហើយតាមពិតបើមិនដោយសារតែប៉ូលីសខ្ញុំពិតជាមិនដឹងថាគ្នាខ្ញុំស្លាប់ទេ ពិតមែនណា ហើយយកសាកសមមកដាក់លើគ្នាដើម្បីដុតនៅកន្លែងបូជាលាក់ទុកបានល្អបែបនេះដូចជាលោកណាស់ អញ្ចឹងលោកគិតថាខ្ញុំពាក់ព័ន្ធមែនទេ ខ្ញុំគ្រាន់តែនិយាយផ្ដេសផ្ដាសទេលោកពូកែធ្វើការ ហេតុអីខ្ញុំសម្លាប់គ្នារបស់លោកលុះត្រាតែលោកធ្វើឲ្យខ្ញុំខឹងដែរ ពិតជាអត់ហើយលោកជាបងប្អូនខ្ញុំ ខ
ខ្ញុំបានពិនិត្យហើយប្រពន្ធរបស់ក្បាលធំមានជំងឺកលៀនគេត្រូវតែពេលរលើកមុនពេលគេស្លាប់គេនៅជាមួយនឹងកុងសេវី ប៉ានកូនគេមានតកោផ្សេងគ្នា កុងសេវីជាកូនចុងរបស់ក្បាលធំអំឡុងពេលគេជួញដូរគ្រឿងញៀនគេជួបនឹងគ្នារបស់យើងហើយគេត្រូវឡានបុកពេលកំពុងរត់គេចគ្រោះថ្នាក់នោះត្រូវបានបញ្ជាក់ថាឧបតិហេតុ កូនស្រីជួញដូរថ្នាំឲ្យឪពុកមានអីទៀតទេ ខ្ញុំក៏មានចម្ងល់រឿងនេះដែរពេលព្រឹកមិញនេះខ្ញុំទៅកន្លែងពួកគេជាមួយថេនឈីដើម្បីឆែកឆេរយើងរកឃើញរូបថតមួយដុំគ្មានរូបថតរបស់កុងសេវីនិងក្បាលធំជាមួយគ្នាទេខ្ញុំក៏បានឆែកកណនីបណ្ដាញសង្គមរបស់គេដែរគ្មានកន្លែងណានិយាយថាក្បាលធំជាប៉ារបស់គេទេខ្ញុំសង្ស័យថាពួកគេមិនសូវចេះសម្រងនឹងគ្នាទេកុងសេវីមិនគួរជាអ្នកដឹកនាំឲ្យគេទេនៅមានទៀតកុងសេវីគឺជាអ្នកប្រដាល់ កុងសេវីជាអ្នកប្រដាល់មុនពេលហងទៀនចុងត្រូវគេសម្លាប់និងស្លាប់បាត់ទៅហើយ លោកគាត់ថាវាតេតងគ្នាមែនទេ ក្លឹបប្រដាល់ថេងគូលពួកគេល្បីថាមានក្មេងៗមានបញ្ហាជាច្រើន អេតើលោកចង់រៀនបដាល់ហ៎ ខ្ញុំជាប៉ូលីស ហើយលោកមានការអីដែរខ្ញុំមើលការនៅទីនេះ ពួកយើងកំពុងធ្វើរឿងក្តីមួយ តើលោកស្គាល់ស្រីម្នាក់នេះទេ អូសៀវវៃហ៎គេតែងតែមកហាត់បដាល់មុនពេលគេចេញទៅអូសួរគេទៅប្រហែលជាដឹងច្បាស់អាជូជាអ្នកធ្វើការសង្គមឲ្យសៀវវៃគេនាំសៀវវៃមកទីនេះដើម្បីហាត់ក្បាច់គុណពួកគេចិត្តដិតគ្នាណាស់ អរគុណខ្ញុំជាប៉ូលីស ពួកយើងហៅអ្នកនាងថាម៉េចបានស៊ូយិនជឹងអ្នកនាងជូពួកយើងលើថាអ្នកនាងបង្រៀនកុងសេវីប្រដាល់ មែនហើយ នាងដឹងទេថាគេឧស្សាហ៍ដើរលេងជាមួយអ្នកណា ក្លឹបប្រដាល់នេះធ្វើការជាមួយអង្គភាពសង្គមច្រើនឆ្នាំហើយរឿងក្មេងៗមានបញ្ហាក្មេងៗទាំងអស់នៅទីនេះសុទ្ធតែជាមិត្តភ័ក្តិរបស់សេវីពេលគេចាក់ចេញមានមនុស្សជាច្រើនមិនសប្បាយចិត្តនៅថ្ងៃនោះដែលគេស្លាប់គេចូលរួមការប្រកួតជាលើកដំបូងមិនមែនតែខ្ញុំទេគ្រប់គ្នានៅទីនេះអាណិតគេណាស់ នាងគួរតែពូកែប្រដាល់ដូចគ្នាខ្ញុំឃើញខ្សែក្រវ៉ាត់មាសនាងនៅក្នុងរូប និយាយអញ្ចឹងកុងសេវីមានទូដាក់សម្ភារៈទេ មានតែខ្ញុំមិនដឹងថាគេសម្អាតឬនៅទេលោកអាចសួរគេបាន ចា អរគុណហើយស៊ូជីនជូធ្លាប់ឈ្នះរង្វាន់ជាច្រើននៅក្នុងការប្រដាល់ទាំងមុនស្រាលហោទៀនចុងមានបាតឆ្អឹងនិងស្នាមរបួសនៅលើមុខក្រុមវិភាគបញ្ជាក់ថាកណ្ដាប់ដៃមានកម្លាំងខ្លាំងណាស់ស៊ូជីនជូពិតជាអាចធ្វើបាន ប្រពន្ធរបស់ក្បាលធំដឹងថាប្តីរបស់គេស្លាប់ដូច្នេះទើបគេនិយាយការពិតកុងសេវីត្រូវបានបង្ខំឲ្យដឹកជញ្ជូនថ្នាំឲ្យក្បាលធំហើយដោយសារតែរឿងនេះកុងសេវីក៏ត្រូវស្លាប់ស៊ូយិនជូស្រឡាញ់គេខ្លាំងណាស់បើគេដឹងរឿងគេពិតជាសងសឹកមិនខាន តែកុងសៀវវៃមិនពាក់ព័ន្ធនឹងហោទៀនយ៉ុងទេធ្វើម៉េចយើងអាចបញ្យល់ការស្លាប់របស់ហោទៀនយ៉ុងបាន មានឡាវវិញលងនិងតឹងជឺចុងក្នុងចំណាំសាសពអ្នកស្លាប់មិនក៏ពាក់ព័ន្ធគ្នាច្រើនបែបហ្នឹងខាងស៊ីន ពួកយើងតាមដានស៊ូយិនជូប្រហែលថ្ងៃហើយគេទៅតែធ្វើការនៅមកផ្ទះទៅយកក្មេងប្រុសនិងស្រីពីប៉ុស្តិ៍ប៉ូលីសទេគេបារម្ភខ្លាំងពីក្មេងៗគ្មានអីចម្លែកទេ ហេតុអីគេទៅកន្លែងលក់ថ្នាំ ដើម្បីទិញថ្នាំការពារហើមនិងបងរបួស ត្រឡប់ទៅខាងមុខវិញមួយទៀតគេពាក់ស្រោមដៃរហូត នៅថ្ងៃនោះនៅក្លឹបប្រដាល់គេពាក់វារួចទៅហើយ អាចទេដែលគេមានរបួសនៅពេលដែលវាយហោទៀនយ៉ុងនោះអាចថាគេចង់លាក់បាំងយើងគួរនាំគេមកសួរចម្លើយទេ គ្មានព័ត៌មានគ្រប់គ្រាន់គ្មានពេលទេគេមានតាក់ទងជាមួយអ្នកណាទេ មានលោកស្គាល់គេម្នាក់នេះ មួយពីរប្រឹងក៏ដៃបន្ថែមមួយពីរបន្តហត់ណាស់ឈប់សិនចូលចិត្តទេល្អណាស់លើក្រោយហើយអ្នកមីងមកផងអ្នកមីងហ៎គាត់ធ្វើមិនបានទេជង្គង់គាត់ឈឺហើយគាត់មិនមែនក្មេងទេដើម្បីមកមើលនាងលេងទេសម្រាប់បានហើយដល់ពេលផឹកតែបន្តថែមកម្លាំងមួយពីរសំទោមិនអីទេតែនាងហូរឈាមហើយអ្នកបដាឈឺតែរហូតនឹងខ្ញុំអាចទ្រាំបាន
មានព័ត៌មានរីកាមកខ្ញុំទទួលបានលោកជីងអូនទៅណា កន្លែងធ្វើការ ចាំមកជូនទៅអរគុណច្រើន មិនអីទេ អូនដូចជាមិនសប្បាយចិត្តសោះព្រោះតែសួរយិនជួយ ខ្ញុំមិនជឿថាគេជាឃាតករទេទៅផ្ទះបានទេអត់ទេម៉ាក់សម្រាប់សិនទៅខ្ញុំអាចនៅចាំបានខ្ញុំនឹងឲ្យម៉ាក់ដឹងពេលគ្រប់យ៉ាងបានរៀបរយអស់ហើយ ឲ្យម៉ាក់នៅបានទេ សួស្តី ខ្ញុំមិនស្គាល់នាងទេ ខ្ញុំជាអ្នកធ្វើការសង្គមខ្ញុំឈ្មោះស៊ូអ្នកស្រីហៅខ្ញុំជូបាននាងត្រូវការអីដែរខ្ញុំទៅធ្វើការរួចខ្ញុំដឹងពីបុគ្គលិកពីរឿងក្តីអ្នកទាំងពីរដូច្នេះទៅខ្ញុំមើលថាអាចជួយអ្វីបានខ្លះឬខ្ញុំអាចនៅចាំជាមួយគ្នានិយាយគ្នាទៅ យើងមិនគួរធ្វើបែបនោះទេ ប្រហែលអ្នកស្រីគិតថាខ្ញុំចេះដឹងរឿងគេតែព្រោះតែខ្ញុំចេះដឹងរឿងគេនេះទៅខ្ញុំខ្លាចជាអ្នកធ្វើការសង្គមល្អណាស់ដែលនាងនៅទីនេះហេតុអីមិនសាឲ្យគាត់ទៅផ្ទះទៅ ប្រាប់ហើយកុំរវល់នឹងម៉ាក់ យើងធ្វើអញ្ចឹងទៅខ្ញុំមិនតន់គ្រប់កូតាខែនេះទេឲ្យឱកាសខ្ញុំជួនអ្នកស្រីទៅផ្ទះទៅចាត់ទុកថាបើកឯកសារជួយខ្ញុំបន្តិចទៅម៉ាក់ខ្ញុំសន្យាខ្ញុំនឹងឲ្យម៉ាក់ដឹងភ្លាមបើមានរឿងអីនេះក្រៅពីពិសោធន៍ហើយមែនទេដែលថាគេជាប់ពាក់ព័ន្ធឬអត់ លើកមុនរ៉ូប៊ីរកឃើញថាហងទៀនចុងត្រូវបានដាល់មួយទំហឹងមុនពេលស្លាប់ហើយបន្តមកពួកយើងកំណត់គោលដៅអ្នកប្រដាល់ស៊ូយិនជូយើងតាមដានគេហើយរកឃើញថាគេទិញថ្នាំលាបរបួសហើមនិងបងនៅកន្លែងលក់ថ្នាំហើយគេតែងតែពាក់ស្រោមដៃនៅខាងស្ដាំមានវិធីណាអាចបញ្ជាក់ចំណុចនេះបានទេ ពួកយើងរកឃើញថារបួសនៅលើខ្លួនរបស់ហួតទៀនយ៉ុងបង្កឡើងដោយបាក់តេរីម្យ៉ាងនៃចំកន្លែងដែលគេត្រូវវាចំមុខនិងចំកបាក់តេរីនេះរាលដាលតាមការប៉ះពាល់របួសឬបានពីកោសិកាបើជនសង្ស័យពិតជាបានវាអ្នកស្លាប់ដៃរបស់គេពិតជាមានជាប់បាក់តេរីនោះមិនខាន ដូច្នេះយើងអាចបញ្ជាក់ថា DNA របស់បាក់តេរីនៅលើអ្នកស្លាប់ដូចគ្នានឹងនៅលើរបួសរបស់ជនសង្ស័យបានរួចយើងនឹងដឹងថាពួកគេបានប៉ះពាល់គ្នាអត់ អញ្ចឹងយើងអាចជោគបងរួមរបួសរបស់ជនសង្ស័យហើយប្រៀបធៀបជាមួយនឹងបាក់តេរីនៅលើរបួសអ្នកស្លាប់យើងអាចបញ្ជាក់បានថាជនសង្ស័យវាអ្នកស្លាប់បានហើយ បើតាមទ្រឹស្ដីពិតមែនតែក្នុងការអនុវត្តលោកគ្មានសិទ្ធិក្នុងការចាប់ខ្លួនឬយកសំណាក់របស់គេរឹតតែមិនងាយដែលគេព្រមឲ្យទៀត បើគេត្រូវបញ្ជាក់ថាគេជាឃាតករបងនឹងប្រាប់អូនភ្លាមដើម្បីឲ្យអូនប្រយ័ត្នខ្លួន ចាំកើតឡើងសិនទៅអាចថាបងរកអីមិនឃើញក៏ថាបាន អូនមិនគិតថាគេជាឃាតករទេ មិនដឹងទេតែខ្ញុំគិតថាគេម្នាក់នេះខិតខំឲ្យប្រឹងប្រែងខ្ពស់គេគិតតែពីរឿងគ្រប់យ៉ាងដែលគេធ្វើខ្ញុំមិនចង់ឲ្យជាគេទេ គេមករកអូនដើម្បីតែរឿងសំណងគេគិតថាវាជាកំហុសរបស់ប៉ាអូនដែលមិនអាចទៅបានសុខដូច្នេះគេមានបំណងមករកអូននិងម៉ាក់អូន បើយើងទៅជួយគេដើម្បីចង់សងវិញវាមិនមែនជារឿងអាក្រក់ទេ អ្នកនាងគេយ៉ាងម៉េចហើយ របួសលើដៃរបស់អ្នកជំងឺកំពុងរាលដាលមានដំបៅទៀតអាចជាការឆ្លងបាក់តេរីគេមានជំងឺគ្រុនគេត្រូវនៅដើម្បីព្យាបាលបន្ត បាក់តេរីប្រភេទអី យើងត្រូវតាមដានពិនិត្យមើលសិនទើបអាចប្រកាសបានថាជាបាក់តេរីអ្វី អរគុណ លោកអ៊ី លោកនៅទីនេះយូរហើយដែលឮពួកគេនិយាយពីចន្ទទីងទី មាន
ពួកគេថាគេជាសិស្សរបស់លោក ដោយលោកដែរគេចូលចិត្តយកកាមេរ៉ាទៅកន្លែងកើតហេតុគេថតរាល់ចំណុចតូចៗហើយមើលម្ដងហើយម្ដងទៀតដើម្បីរកការពិតហើយផ្ដល់យុត្តិធម៌ជូនជនរងគ្រោះដើម្បីយុត្តិធម៌គេមោះមុតណាស់ បងច័ន្ទទីនជាមនុស្សល្អម្នាក់តែនៅពេលខ្លះយើងផ្ដោតខ្លាំងពេកយើងមើលមិនគ្រប់ជ្រុងបើគាត់អាចមើលពីជ្រុងម្ខាងទៀតប្រហែលជាគាត់អាចជួយអ្នកផ្សេងបានច្រើន លោកមានគំនិតអី បើខ្ញុំជាគាត់វិញខ្ញុំនឹងវិនិច្ឆ័យដូចគាត់តែខ្ញុំនឹងប្រើវិធីអ្វីដែលខ្ញុំបានរៀននិងវិធីសាស្ត្រដែលខ្ញុំបានចេះនឹងជួយអ្នកផ្សេងបើខ្ញុំមិនអាចគ្រប់គ្រងខ្លួនឯងបានខ្ញុំនឹងសុំជំនួយដើម្បីទៅយុត្តិធម៌គាត់លះបង់ជីវិតខ្លួនឯងតែដើម្បីយុត្តិធម៌ខ្ញុំនឹងប្រឹងឲ្យពីសមត្ថភាព យុត្តិធម៌ លោកមិនយល់ស្របទេ គ្មានយោបល់ទេក្នុងនាមជាមន្ត្រីវិភាគវិទ្យាសាស្ត្រខ្ញុំខ្វល់តែលទ្ធផលពិសោធន៍តែប៉ុណ្ណោះរឿងស្មារតីឬអត់មិនមែនជារឿងរបស់ខ្ញុំទេ តែពួកយើងធ្វើដើម្បីយុត្តិធម៌មែនទេពេលរកឃើញការពិតលោកមិនទៅបន្ទប់ពិសោធន៍ដោយសារអារម្មណ៍របស់ខ្លួនចឹង មួយនេះជាការងាររបស់យើងក្រៅពីនេះមនុស្ស100នាក់មានយុត្តិធម៌100នាក់ខុសៗគ្នាហេតុអីគិតថារបស់ខ្លួនតំណាងឲ្យអ្នកដទៃមែនហើយលទ្ធផលបាក់តេរីចេញហើយគ្មានមេរោគនោះរកឃើញនៅក្នុងបង់របស់ស៊ូយៀនជូទេចំណែកបាក់តេរីផ្សេងក៏គ្មានដែរសម្រាប់របួសហើមដែលមិនមានបាក់តេរីសោះវាដូចជាចម្លែកណាស់វាដូចជាខុសពីធម្មតាគិតយ៉ាងម៉េចខ្ញុំគិតរួចហើយពីក្លឹបបដាល់នៅមន្ទីរពិសោធន៍គួរតែចំណាយពេល30នាទីខ្ញុំបានធ្វើការពិសោធន៍ដោយទុកបង់រំនោះដែលមានបាក់តេរីនោះនៅក្រោមកម្ដៅថ្ងៃ30នាទី លោកសង្ស័យខ្ញុំហ៎ ពេលលោកជីងហៅពួកយើងឲ្យទៅយកបងរុំរបស់គេមកពិនិត្យនោះលោកក៏ស្ម័គ្រចិត្តទៅយកភ្លាមដំបូងខ្ញុំគិតថាមិនអីទេប៉ុន្តែលោកមិនយកវាទៅទេលោកតែងតែយកកាមេរ៉ាទៅកន្លែងកើតហេតុក្រៅពីដើម្បីថតទីតាំងវាអាចបង្ហាញពីទម្លាប់ឬអារម្មណ៍របស់មនុស្សបានបើតាមខ្ញុំគិតលោកមិនបានចង់ធ្វើទេតែលោកបារម្ភហើយនឹងភ័យខ្លាចលោកជីងរកឃើញថាលោកមកពីមណ្ឌលដូចគ្នានឹងស៊ូយៀនជូដែរដូច្នេះក្រោយពីលោកចេញទៅខ្ញុំក៏ឲ្យប៉ារីសទៅភ្លាម DNA របស់បាក់តេរីដែលនៅលើបង់នោះដូចគ្នាបេះបិទនឹងរបស់ហងទៀនយ៉ុងទោះបីធ្វើរឿងទាំងអស់លោកក៏នឹងមិនអាចការពារគេបានពេលលោកចូលដំបូងខ្ញុំគិតថាលោកស្តៀងច័ន្ទទីងដែរតែខ្ញុំគិតខុស លោកនិយាយត្រូវមានយុត្តិធម៌100សម្រាប់មនុស្ស100នាក់តែខ្ញុំមិនគិតថាជូធ្វើខុសទេ ខ្ញុំនិយាយឲ្យមិនខ្វល់ពីរឿងយុត្តិធម៌ទេបញ្យល់អ្នកផ្សេងទៅ ជឿស៊ីនលោកត្រូវបានសង្ស័យពីការពាក់ព័ន្ធនឹងករណីឃាតកម្មនិងការរារាំងយុត្តិធម៌លោកត្រូវចាប់ខ្លួនលោកមានសិទ្ធិមិននិយាយអ្វីទាំងអស់អ្វីដែលលោកនិយាយគឺត្រូវបានកត់ទុកធ្វើជាភស្តុតាង លោកប្រធានចាប់ខ្លួនជឿស៊ីនហើយស្រីម្នាក់មុននេះទៅណាហើយ គេដឹងខ្លួនហើយចាំតែក្រែបបន្តិចខ្ញុំប្រាប់គេឲ្យទៅសម្រាប់ដែរ បំបាច់គ្នាមកជាមួយខ្ញុំប្រយ័ត្នមួយនាងមិនទេអង្គុយសិនទៅ ហេតុអីលោកនៅទីនេះ ជឿស៊ីនប្រាប់ខ្ញុំ
របស់គេហើយបញ្ជូនទៅធ្វើតេស្តរោគមេរោគហើយ ហេតុអីរោគមេរោគនេះ ពួកគេរកឃើញនៅក្នុងខ្លួនហងទៀងចុងពួកគេដឹងថាជូឈឺដៃហើយទិញថ្នាំពួកគេសង្ស័យថាអាចជូមានរបបពេលកំពុងសម្លាប់មនុស្សហើយចំណែករបស់គេកំពុងតែរីករាលដាល DNA របស់បាក់តេរីមិនដូចគ្នាទេបើគេអាចបញ្ជាក់ថាជូឆ្លងមេរោគរកឃើញនៅលើខ្លួនហောទៀនយ៉ុងមែននោះ វានឹងជាផតតាមបង្ហាញថាគេមានទោសខ្ញុំនឹងខំរកវិធីតែជូជាផតតាំងមានជីវិតខ្ញុំបារម្ភខ្លាចប៉ូលីសរកឃើញយើងត្រូវតែប្រយ័ត្ននាំគេចេញសិនទៅ អូខេឯងក៏ត្រូវប្រយ័ត្នដែរនិយាយគ្នាពេលក្រោយពេលខ្ញុំទៅជួបនាងខ្ញុំឃើញប៉ូលីសដើរតាមនាងរួចនាងក៏សន្លប់នៅលើផ្លូវ ចុះជឿស៊ីនវិញគេយ៉ាងម៉េចហើយ ខ្ញុំខលទៅគេនៅ ANE តែគេមិនលើកតោះទៅចាំរកវិធីតាក់ទងគេទៀតមក ជឿស៊ីនលោកតាក់ទងយ៉ាងម៉េចនឹងស៊ូជីនជូហេតុអីគប់បំផ្លាញផតតាំង យើងជាមិត្តនឹងគ្នាយើងនឹងជួយគ្នាទៅវិញទៅមករហូតហើយយើងនឹងតស៊ូជាមួយគ្នាសន្យា យេនជូត្រូវបានសង្ស័យពីការពាក់ព័ន្ធនិងការធ្វើខេតក្រុមជើងកាងច្រើនអ្នកក្រៅពីបំផ្លាញផតតាំងដើម្បីគេលោកមានចូលរួមទេគេសម្រាប់អ្នកណាគេដំបងគេតើជាកូនចៅសុនលេងចាងស៊ីសាំងមែនទេ ជីឈឹង នេះជាគម្រោងការជាជំរឿនរបស់ឯងខ្ញុំមិនបង្ខំទេ លោកប្រាប់គេគ្រប់យ៉ាងហ៎ខ្ញុំមិនចង់ទាញគេមកឥតប្រយោជន៍ទេ នាងមិនគិតថាខ្ញុំជាមិត្តទេចាំពីសន្យានៅថ្ងៃបន់នោះឯងទេ ចា លោកមិនអីទេ ហេតុអីមកទីនេះក្រែងពួកឯងទៅបន់នោះឯង ពួកជាមករកលោក ហេចាំខ្ញុំអ្នកធ្វើនេះជាកៅអៅល្អៗរបស់ពួកឯងកាន់តែជាប់រលំហើយ អេលេងជឿស៊ីនខ្ញុំខឹងណាស់ដែលលោកនិយាយបែបនេះពេលលោកចេញពីមណ្ឌលឆ្នាំមុនយើងសន្យាថានឹងអបអរបុណ្យណូអែលជាមួយគ្នាឥឡូវលោកមកធ្វើការក្រៅម៉ោង ខ្ញុំមិនបានភ្លេចទេតែពេលដែលខ្ញុំចាច់ចាញ់ហើយខ្ញុំត្រូវពឹងលើខ្លួនឯងខ្ញុំចង់ត្រឡប់ទៅសាលាវិញទើបខ្ញុំព្យាយាមរកលុយដើម្បីសន្សំខ្ញុំចាំបានពួកឯងតែងតែរងចាំថ្ងៃបន់ណូអែលខ្ញុំធ្វើមិនអាចជួយពួកឯងបានទៅ ខ្ញុំមិនបានរងចាំណូអែលទេតែគ្រាន់តែចង់នៅជាមួយពួកលោកធ្វើបែបនេះទេបើលោកចង់ធ្វើការក្រៅម៉ោងពួកយើងនឹងនៅកំដរយើងអាចសប្បាយជាមួយគ្នានិងឈឺជាមួយគ្នាមិត្តភ័ក្តិត្រូវតែបែបនេះត្រូវទេ នឹងវាយខ្លាំងណាស់ ចាំអ្វីដែលលោកនិយាយទេថាលោកមិនព្រមទៅណាចោលពួកយើងទេ មិនចង់រក្សាពាក្យសម្ដីខ្លួនឯង ខ្ញុំមិននឹងហ៊ានទៅបងឈឹងផុនស្រីជូ ចង់សាក់ វា ទេ គេខ្លាំងទៅទុកកម្លាំងខ្លួនឯងចុះ ចេញដំណើរ លឿនឡើងជ្រុះអស់ហើយទៅរកគោដៅនឹងមិនដែលផ្លាស់ប្ដូរទេនៅតែកាយដូចមុនចាំបានពួកយើងសន្យាទេយើងហាប់ប្រយុទ្ធជាមួយនឹងមនុស្សអាក្រក់ជាមួយគ្នា ពួកគេចាប់យើងទាំងអស់គ្នាទេខ្ញុំមិនទៅណាចោលពួកលោកទេ ប៉ូលីសសង្ស័យថាគ្នារបស់ចាងហ៊ីងសម្រាប់ក្បាលធំជឿស៊ីនទទួលបានលទ្ធផលពីក្រុមវិភាគហើយ ហេតុអីវាកើតឡើង មានគេរំខានផែនការរបស់យើងហើយ
ទោះខ្ញុំចុះហៅឡូផ្ទះបុជាផ្ទាល់ហើយក្រុមអ្នកវិភាគធ្វើសកម្មភាពហើយគេនឹងទៅដល់ផ្ទះបុជាឆាប់គេផ្សាយព័ត៌មានវិញហើយមានរឿងអីកើតឡើងលោកនៅតែមិននិយាយជឿសិនជឿសិនមិនអីទេកុំបារម្ភជឿសិនប្រហែលជាលើកមិនបានទេតែគ្រោះថ្នាក់ណាស់បើនៅទីនេះនាងមិនស្រួលខ្លួនយើងទៅឃ្លាំងវិញទៅកន្លែងរបស់ជឿសិនទៅខ្ញុំបារម្ភពីគេណាជឿសិនស្ងប់ចិត្តសិនទៅខ្ញុំធ្វើឲ្យជឿសិនមានបញ្ហាគេមិនគិតបែបនោះទេពួកយើងនឹងរកវិធីអាជូអូគឺថ្ងៃនោះម៉ាក់ខំតែគិតថាមានខ្វះអីទេតាមពិតភ្លេចទិញវាសោះម៉ាក់ទៅវិញសិនអីទៅផ្ទះសិនទៅចិត្តដល់ហើយចាំខ្ញុំទៅយកឲ្យល្អមែនត្រូវការប្រមាណយកច្រើនមកខ្ញុំទិញនំពងទាមកក្តៅថ្មីមកហូបមកអេឆាប់ធ្វើស៊ុបផងហេតុអីនាងមកទីនេះម៉ាក់ខ្ញុំនៅណាអ្នកមានឈឺក្បាលគាត់សម្រាប់ក្នុងបន្ទប់ខ្ញុំយកបងរំឲ្យនាងនាងចង់បានអីកុំប៉ះម៉ាក់ខ្ញុំសុំទោសពីមុនមកខ្ញុំតែងតែចង់និយាយពាក្យសុំទោសនាងនិងម៉ាក់របស់នាងខ្ញុំមិនចង់ប៉ះប៉ារបស់នាងទេខ្ញុំឃើញនាងឈឺចាប់ខ្លាំងរហូតខ្ញុំមានអារម្មណ៍ខុសខ្លាំងនាងចង់និយាយសុំទោសហេអាជុងតាំងពីថ្ងៃដែលខ្ញុំជួបនាងខ្ញុំតែងតែគិតថានាងជាមនុស្សល្អទោះបីនៅចំណុចនេះខ្ញុំនៅតែគិតបែបនេះចឹងហើយណាស់ពេលនាងគិតថាខ្លួនខុសនាងចេញមុខមកសុំទោសអ្វីដែលខ្ញុំមិនយល់នោះហេតុអីក៏នាងសម្លាប់មនុស្សពេលខ្ញុំកាន់តែជួយអ្នកផ្សេងខ្ញុំកាន់តែគិតថាខ្ញុំគ្មានសមត្ថភាពដូចរឿងសៀវវិញចឹងខ្ញុំស្គាល់គេ3ឆ្នាំហើយខ្ញុំមើលគេផ្លាស់ប្ដូរពីក្មេងមានបញ្ហាទៅជាអ្នកប្រដាល់រហូតមានឱកាសវីនៅលើសង្វៀនដោយខ្លួនឯង
រួចមានរឿងអីគេត្រូវគេសម្លាប់ព្រោះឪពុកចុងជើងកាងរបស់គេស្លាប់នៅនឹងមុខខ្ញុំដូច្នេះនាងត្រូវសម្លាប់ឪពុកចុងគេដើម្បីសងសឹកនាងមិនដឹងថាដោយសារតែស៊ីវ័យស្លាប់ខ្ញុំដេកមិនលក់រាល់យំខ្ញុំខឹងណាស់ខ្ញុំបិទភ្នែកហើយឃើញតែរឿងដែលកើតឡើងវាចេញមករហូតខ្ញុំពិបាកណាស់តែចង់បញ្ចប់ខ្ញុំក៏រកឃើញវិធីមានតែការដកឬក៏នៅការឈឺចាប់ទេដែលខ្ញុំអាចគេងលក់ស្រួលបានខ្ញុំដឹងថានាងឈឺចាំតែនាងមិនអាចសម្លាប់គ្រប់គ្នាដែលនាងចង់សម្លាប់បានទេនាងមានបញ្ហាអីគ្រប់គ្នាមានមនុស្សជាច្រើនក្នុងចិត្តដែលគេចង់សម្លាប់ដែលគិតរឿងនេះទេគ្រាន់តែនាងខ្លាចមិនហ៊ានធ្វើពេលនេះខ្ញុំដោះស្រាយមុខនាងហើយខ្ញុំធ្វើអ្វីដែលខ្ញុំត្រូវធ្វើមិនខុសទេខ្ញុំដឹងថានាងគិតថាខ្លួនធ្វើមិនខុសនាងក៏មិនស្ដាយក្រោយពីអ្វីដែលបានធ្វើដែរចុះបើនាងត្រូវគេចាប់ដាក់គុកអស់មួយជីវិតនាងនៅតែមិនអីដែរខ្ញុំសោកស្ដាយបើខ្ញុំមិនសម្លាប់ពួកមនុស្សអាក្រក់នោះឆាប់ជាងនេះបើខ្ញុំសម្លាប់គេបានមុននេះស៊ីវ័យក៏មិនស្លាប់ដែរវាប្រកាសជាគ្មានរឿងអាក្រក់ច្រើនទេបាននាងប្រើជំនឿនេះបានត្រឹមត្រូវមកជួយអ្នកផ្សេងខ្ញុំជឿថាមនុស្សជាច្រើននឹងបានប្រយោជន៍តែនាងដើរផ្លូវខុសហើយនាងមិនអាចយល់ពីខ្ញុំបានទេខ្ញុំកំពុងធ្វើអ្វីដែលខ្ញុំគួរធ្វើខ្ញុំហៅប៉ូលីសហើយខ្ញុំនឹងប្រគល់ខ្លួនខ្ញុំនឹងទទួលកំហុសរបស់ខ្លួនក្រុមឃាតកម្មកៅលូនខាងលិចស៊ូយៀនជូនាងមានការសង្ស័យពាក់ព័ន្ធនឹងឃាតកម្ម3ករណីនាងត្រូវចាប់ខ្លួនហើយអាជូបានសារភាពថានឹងនៅពីក្រោយការសម្លាប់របស់ពួកជើងកាងទាំងអស់នោះពួកជើងក៏រកឃើញរបស់សៀងជើស៊ីននិងកំទេចក្រណាត់របស់សុងជើអ៊ីដែរក្មេងៗទាំងនេះមានអនាគតភ្លឺស្វាងនៅពេលខាងមុខស្ដាយណាស់ដែលពួកគេធ្វើរឿងទាំងនេះមែនហើយជើបងស៊ីយ៉ាងម៉េចទៅហើយគាត់បានធូរចិត្តច្រើនហើយយើងទៅយកលោកប៉ាថ្ងៃមុនហើយរៀបចំអស់ហើយហើយយីនចេមចៃដនមែនហើយសុខសប្បាយទេដូចពីមុនហ្នឹងអ្នកទាំងពីរមានណាត់ជួបគ្នាពួកយើងរួចហើយតាមស្រួលចាមិនអីទេខ្ញុំឃើញគេទៅចង់មកសួរស្ដីបន្តិចចេមខ្ញុំមកហូបបាយជាមួយនឹងមិត្តប្រុសខ្ញុំខ្ញុំណែនាំចាវីសួស្ដីចាវីខ្ញុំហៅយិនសួស្ដីមិត្តខ្ញុំថាយ៉ាគឺក៏ជា fan secret ដែរប៉ិតមែនទេអញ្ចឹងយើងជួបគ្នានិយាយរឿងនេះលើក្រោយទៅចាប់បានអញ្ចឹងខ្ញុំគិតរកទៅសិនហើយជួបគ្នាពេលក្រោយបាយបាយហៅជីនខ្ញុំដឹងថា Secret មាន concert នៅជប៉ុនបងចាប់អារម្មណ៍ចូលរួមជាមួយខ្ញុំទេថាយ៉ាមានរឿងមួយដែលបងចង់ប្រាប់អូនពេលបងនៅតូចបងលីនៅក្នុងណានលោកប៉ាបងកំពុងតែញ៉ាំនំខេកនៅពីក្រោយហូបលឿនពេករហូតដល់ស្លាប់លោកប៉ាបារម្ភណាស់គាត់ឈប់ឡានតែម្ដងតែឡានពីក្រោយឈប់មិនទាន់ដើម្បីគេចពីយើងគេក៏បានរីចង្កូតទៅបោកជាមួយនឹងឡានមួយទៀតវាធ្វើឲ្យមានគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរបងចង់និយាយពីអីអ្នកនៅក្នុងឡានទី3ត្រូវរបួសគឺរបួសធ្ងន់ធ្ងរ
ឡានទី3ជាខ្ញុំអ្នកម៉ាក់និងលោកប៉ាមែនទេ អូនធ្លាប់ប្រាប់បងថាព្រោះតែគ្រោះថ្នាក់នេះទើបមកអូនរងរបួសធ្ងន់ហើយប៉ាអូនបានសម្លាប់មនុស្សម្នាក់គ្រួសារយើងទាំងពីរចុងក្រោយក៏ជួបគ្រោះធំដូច្នេះបងគិតថាបងគឺជាអ្នកខុសពិតប្រាកដមិនមែនជាអូនទេ បងប្រាប់ខ្ញុំរឿងនេះនៅពេលនេះហើយចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េច បងគ្រាន់តែចង់និយាយថាសុំទោស 等到风停了，而你早已经走得更远，一心为你留白，却都是阻碍。为什么突然间它断了线？看不到你。 就是那个下雨天，我的心。